បងឃ្លានទេ សំណួរត្រូវចិត្តម៉ាច់ឃ្លានណាស់ឃ្លានខ្លាំងណាស់ ញ៉ាំជុំអូនទេអញ្ចឹង អូនញ៉ាំអី អូនញ៉ាំដង្កែ តកៅដែលគេបំពងក្លែមនឹងមែន កៅនេះញ៉ាំទេបងត្រូវការច្បាច់ក្រូចឆ្មាឬអន់អូនបែកឲ្យបងណា ខខខ្មាក់ខ្មាក់បានអញ្ចឹងចាំសូត្រតាមលោកឪចុះណាអាសមារេសេរេអាសមារេសេរ៉ាតទីងនឹងនឹងផ្សារកាប់គោនៅពោចិនតុងទឺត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 នេះជាធរអីទៅលោកឪស្ដាប់ទៅដូចជាប្លែកប្លែកវៈអឺអាខ្មោចខ្មោចលងសម្មាសម្ពុទ្ធោសម្មាសម្ពុទ្ធោនេះខេមរាជាបុគ្គលិកក្រុមហ៊ុនមួយកន្លែងដែលមានប្រាក់ខែខ្ពស់ច្រើនគួរសមគេបានប្រាក់ខែលើកទឹកចិត្តច្រើនណាស់បើកប្រាក់ខែមកគេក៏បានយកលុយដែលបាននោះផ្ញើទៅឲ្យឪពុកម្ដាយគេនៅឯស្រុករួចសល់ប៉ុន្មានគេក៏បានយកទៅទិញរបស់ប្រើប្រាស់ផ្សេងផ្សេងៗដែរមិនហើយអារ៉ាមេឯងបើកប្រាក់ខែឲ្យនៅអាខាងយើងបើករួចហើយខែនេះបានរៀងក្រែលដែរអារួចចុះឯងវិញបើកហើយដូចគ្នាតោះទៅស៊ុបសាច់អាំងការ៉ាអូខេបន្តិចហីអ่ะបានតាចាំយើងតណាត់គ្នាគ្នាមកសិនអាឡូអាតៃទៅញ៉ាំសាច់អាំងជុំគ្នាអត់បបួលពួកអានិចអីមកផងមកណា គ្នាអត់មានលុយទេណាហ្វេនអើយ ទៅជុំគ្នាមករឿងលុយមិនមែនជាបញ្ហាទេ ក៏បានក៏បានអញ្ចឹងទម្លាក់ location ឲ្យមកអញ្ចឹង ហើយពួកឯងមកបានដែរតើនេះមកមកនាំគ្នាញ៉ាំសិនទៅយូរយូរទម្រាំតែបានជួបជុំគ្នាម្ដងដាក់មកអស់ដៃទៅថ្ងៃនេះអារ៉ាថាវាអ្នកចាញ់លុយអញមិនបានថាយើងជាអ្នកចាញ់ទៅវិញហើយប្រាប់ថាបានរៀងក្រែលអញ្ចឹងប៉ាវពួកយើងបានតើអីស្អីគេយូរយូរប៉ាវពួកម៉ាក់ម្ដងសោះមិនបានទេអីអើអើប៉ាវក៏ប៉ាវពួកឯងនេះចំមែនមានណាគេទៅការ៉ាអូខេបន្តអត់ជ្រុលជាចាញ់មកទៅហើយទៅក៏ទៅដែរអាពួកម៉ាក់ បេះដងមួយចង់បែកជាពីរអានឹងបេមិនអាចចោលម្នាក់បាន ហេអានិចនេះមកការ៉ាអូខេទៅច្រៀងបទកំសត់ទៅកើតដែរ A B ស្អីថយចាញ់មកទុកឲ្យគ្នារើសបទវិញនេះបទនេះបានល្អមកអារ៉ាកាន់ក្បាលមីក្រូមកបាត់ភ្នែកបើកភ្នែកក៏ចូលឆ្នាំថ្មី បាត់ភ្នែកបើកភ្នែកក៏ចូលឆ្នាំថ្មី 2024ក៏នៅលួងស្រី 2024ក៏នៅលួងស្រីហេតុអ្វីហេតុអ្វី មើលប៉ុណ្ណឹងបានហើយមិនបាច់ហេតុអ្វីស្អីទៀតទេសុំដាក់មកបាត់ដែរសិនណែពួកម៉ាអាគ្នាសែតខ្លាំងណាស់ឲ្យតែមកលេងផ្ទះឃើញសង្សារចាស់គេបដៅប្តីគេរហូតបានហើយច្រៀងស្អីដល់ម៉ោងជុលហើយមកមកជុលអ่ะជុលក៏ជុលអញ្ចឹងមកជុលជុលមក នឹងហើយខេម៉ាអ៊ំទុកឆ្នាំនេះទៅណាដែរអន់ ទៅអន្តាដើរតែភ្នំពេញនេះឯងមិនអញ្ចឹងបែបទៅខេតហើយរួចចុះពួកឯងតាណាអត់ចុះ គ្នាទៅខេតហើយ ល្អអន្តាអញ្ចឹង នេះចាទាំងអស់គឺ60ម៉ឺនរួមទាំងថ្លៃបន្ទប់ហើយនិងភេសជ្ជៈគ្រឿងក្លែមទាំងអស់នឹងហើយចា ណេះលុយហេអាពួកនេះលេងឯងម្ចាស់ដៃតែម្ដងហើយចង់អស់ពីខ្លួនបាត់លេងតែម៉ាក់ម៉ាក់នឹងពីណាហ៊ានណាត់មកទៀតទៅអាអ្នកគ្មានលុយមិនថាទេណាស់តែបើកលុយហើយក៏មិនជួយចាញ់អីមួយរៀលដែរយើងនេះជាអ្នកចាញ់លុយផឹកបានតែមួយកំប៉ុងឲ្យគត់ហើយជីវិតនេះបែបមិនរស់ទេមើលទៅអើបើជ្រុលជាទំនេរហើយទៅលេងស្រុកវិញក៏ល្អមួយយ៉ាងដែរ រអ៊ូរួចខេមរាក៏បានធ្វើដំណើរទៅផ្ទះនៅឯស្រុកកំណើត ពុកវីអើយខេមរាមកវិញហើយ អីណាឯណាម៉ែវាយ៉ាហ៊ីអាកូនពុកមកវិញលើកនេះសបល់សជាងមុនឆ្ងាយមែននៅទីក្រុងមិនសូវត្រូវថ្ងៃម្យ៉ាងទៀតមានលេលាបមួយថ្ងៃសក៏មានដូចគ្នាដែរពុកធានាថាលាបភ្លាមសផ្លែនយ៉ាហ៊ីនៅទីក្រុងមានអីលយលយបែបនឹងផងអីមិនយកមកឲ្យពុកប្រើផងអត់ទេខែងលោកពុកបានសនឹងគេខ្លះ តែបែឯងចង់សមិនចាំបាច់ពឹងលេទេនោះស្រស់ទឹកក្តៅហើយកោសស្បែកចេញទៅធានាថាសខ្ចីញញតែម្ដងហើយ និយាយធ្វើមកតែខ្ញុំនេះជំមន់អញ្ចឹងម៉ែវាឯងនេះ ខ្លួនកើតមកខ្មៅដូចជាខ្ជុងចង់មកហាលេទៀតក៏វាមិនជួយបានដែរ មើលនិយាយតិចតែខ្ញុំទៅកូរ៉េកែសម្ផស្សខ្លាយជាអូប៉ាស្បែកសច្មោះស្រួចមានស្រីស្រីតាមចែកចង់មិនដាច់ពីជួរតិចថាស្ដាយក្រោយណា ម៉ែថាហើយថាកូនរ៉ាឯងឃើញអន់ឲ្យពុកកូនឯងនេះមើលរឿងកូរ៉េច្រើនពេកគឺអញ្ចឹងហើយ គេនោះកូរ៉េឯខ្ញុំនេះកូរ៉ង់តើ កូរៀងរបងទេមិនថា ទៅទៅទៅត្រៀមចងមុងចងអីឲ្យកូនទៅ ទទួលបញ្ជាពនាងម្ចាស់ អឺកូនរ៉ាហើយចុះមានបានទិញគ្រីមជួយបន្តឹងស្បែកមុខឲ្យម៉ែឬក៏អត់នឹងកូន ម៉ែនិយាយលេងឬក៏និយាយមែននេះ ម៉ែថាមួយរយៈនេះមុខគឺមានស្នាមជ្រីវជ្រួញច្រើនហើយត្រូវការបំពន់ដែរនឹងណា គ្រីមស្អីទេម៉ែឡើងទៅក្រុងចាក់បូថុកតែបន្តិចក្មេងជាងវ័យផ្លែត មានដែរឯកូន មានតា អូអញ្ចឹងនាំម៉ែទៅផងទៅណាក្រែងបានខ្ចីញញមកដល់ប្រអុប៉ាកូរ៉េសង្ហាមួយនឹងគេខ្លះ រៀបចំជូនតាមសំណូមពរ ហើយចុះបានបាយបានទឹកហើយនៅកូនរ៉ា នៅទេម៉ែខ្ញុំថាមហូបស្នាដៃម៉ែនេះតានឹកនោះនឹក ម៉ែបុកទឹកគ្រឿងទុកឲ្យកូនរួចហើយណាតោះទៅបាយទឹកវិញល្អជាង បានម៉ែ ពុកវាអើយពុកវាយីបាត់ទៅណាទៀតហើយនេះហើយមិនមែនតែផឹកស្រាស្វឹងទាំងថ្ងៃនោះទេណាខេមរាកូនឯងទៅមើលពុកកូនឯងនៅទៀមស្រាបន្តិចមើលកូន បាន អញនោះពីណាគេមកអូអាកូនប្រុសយើងតើមកកូនមកចូលវងជាមួយពុកមកកូន អេខេមរាខានមកស្រុកយូរហើយឯងនេះបែកគ្នាយូរអញ្ចឹងមកពីបៃតយជុំគ្នាបន្តិចទៅបនសម្រាកមួយទាំងមូលមិនស្វឹងហាមទៅផ្ទះណាវើយហើយឯងចាក់ទូកមួយណាដែរ ចាក់ស្អីមើលមិនទាំងយល់ផងហ្នឹង បើមិនចាក់អញ្ចឹងមកលើកដាច់សាច់ស្អាតវិញ ទឹកសទឹកខ្មៅល្អហ៎តែយើងថាទឹកត្នោតជូរដូចអេមជាង ជូជូអែមអែមអកចុះអកឡើងដួលមកកន្លែង ត្នោតជូរក៏បានដែរ ខាន់ភ្លក់រសជាតិនឹងយូរដែរហើយ អាតាមសំណូមពរអញ្ចឹងហោះណែណែឯងដាក់ទាំងកំពងត្មងទៅឆ្ងាញ់ជាង ហេអានេះគិតចង់សម្លាប់ដោយប្រើទឹកត្នោតជូរអី វាមិនងាប់ទេប៉ុណ្ណឹងនោះលើកដាច់សាច់ស្អាតណាស់វើយ លុះមកដល់ក្បាលល្ងាចទាំងខេមរាសុភាពនិងពូខៃនាំគ្នាស្រវឹងជោគខ្លួន ទម្លាប់តាខៃជាធម្មតាស្រវឹងលើកណាក៏ដេកយាមតែទៀមស្រាឯសុភាពវិញជាអ្នកផ្ទះជាប់របងដើរតែមួយជំហានដល់ផ្ទះខ្លួនបាត់ទៅហើយ ពងពងខ្ញុំទៅផ្ទះហើយណាពុកឯងទៅអត់ កូនទៅចុះពុកថាពុកនៅទីនេះល្អជាង អញ្ចឹងខ្ញុំទៅមុនហើយណាពង អើដើរប្រយ័ត្នប្រយែងផងណាអាកូនពុក ចាន់អើយរះឆ្ងាយល្អម្លេះទេបើបានមាសមេមកក្បែរកាយាចិត្តបងយេហួចចាណាគេអីក៏ច្រៀងពីរោះពីរោះយ៉ាងនេះសំលេងដូចគោច្រៀងក្នុងពីងអញ្ចឹងនេះស្រីស្អាតតាណែអូនស្រី ទៅណាមកណាទាំងយប់ប្រលប់បែបនេះត្រូវកាយបងរ៉ាសែនសង្ហាម្នាក់នេះជូនទៅដែរទេអអអអចង់ចូលមកក្បែរបងមែនអត់បានបានតែចូលមកចូលមកខ្លួនបងកក់ក្ដៅណាស់ធានាថាបានអោបដឹងតែជក់ចិត្តមិនខានទេហឹមថ្ពាល់អូននេះក៏អូបមែនទេនក៏អូបណាស់ ហេនេះអាខេមរាអន្តើហើយវាធ្វើស្អីវានេះអញនោះអានេះស្វឹងខ្លាំងពេកមើលឃើញឆ្កែទៅជាស្អីស្អាតហើយអន្តើយកមាត់ខ្លួនទៅថើបជាមួយនឹងគូតឆ្កែព្រោះគិតថាជាថ្ពាល់ស្អីស្អាតទៀតងាប់ហើយងាប់ហើយកូនតាខៃយាយធីផឹកស្វឹងទៅទៅជាអញ្ចឹងអស់ទៅណោះ អឺទាំងឪទាំងកូនតែម្ដងហើយឲ្យទៅតាមបាត់ក្បាលតែទាំងពីរនាក់តែម្ដងហឹមចម្រើនណាស់ឪកូនមួយគូនេះ ចំក្លិនអីស្អុយស្អុយនេះហើយ ហើយយើងមកដេកនៅត្រង់នេះបានយ៉ាងម៉េចហើយចុះស្រីស្អាតកាលពីយប់មិញទៅណាបាត់ហើយហើយអាត្នោតនេះមកពីណាហ្នឹងមកដេកអីជាមួយយើងដែរងាប់ងាប់ងាប់នោមដាក់យើងទៀតមិនដែលទាំងស្គាល់គ្នាផងហ៊ានមកនោមដាក់កើតដែរចាប់ស្លការីទៅល្អទេនេះហ៎អារ៉ាហើយអញមកដេកអីនៅទីនេះហ៎សង្ស័យទៅយប់មិញស្វឹងខ្លាំងពេកហើយទេមើលទៅហើយឯងរើសកន្លែងដេកបានល្អអីយ៉ាងនេះហ៎កន្លែងមកកណោមិនទៅដេកមកដេកអោបឆ្កែក្នុងរោងគោស្អុយកក្រក់នេះទៅវិញដេកអោបឆ្កែស្អីហ៎អាយប់មិញមានអ្នកស្រុកគេឃើញឯងដើររេពេញផ្លូវគេក៏ដើរមកតាមគេថាឯងច្រៀងអាឡេអាឡូផងស្រែកចំទៀលផងមិនត្រឹមតែប៉ុណ្ណឹងនៅចាប់ថើបគូតឆ្កែទៀតឯងនេះដល់កហើយអាងាប់អញដឹងដល់ណាខ្មាស់គេដល់នឹងហើយអើយគ្នាទៅផ្ទះវិញសិនហើយអញ្ចឹងឯងយប់មិញនេះណាអារ៉ាកូនតខៃយាយធីចាប់ថើបគូតឆ្កែណាវើយហៅអាត្នោតថាស្រីស្អាតទៀតផងក៏ប្លែងនោះក៏ប្លែង អ្នកធីអ្នកធីលើថាយប់មិញនេះកូនអ្នកធីឯងដេកក្នុងរោងគោថើបគូតឆ្កែហើយទៅដឹងមកពីណាដែរមិនពិតទេដឹងណែចាំខ្ញុំទៅសួរកូនខ្ញុំសិនណាអឺហើយនេះមកដល់ផ្ទះល្មមយប់មិញកូនឯងទៅដេកនៅឯណាហ៎គេនាំគ្នាដើរនិយាយពេញភូមិហើយថាកូនឯងទៅដេកក្នុងរោងគោថើបគូតឆ្កែនេះ អឺម៉ែគឺខ្ញុំស្វឹងពេកភ្នែកបែកព្រីអស់ទៅ យីអាកូននេះហើយទៅមកបានមួយថ្ងៃសោះធ្វើរឿងអាម៉ាស់មុខបាត់ទៅហើយនេះប្រេះទ្រូងស្លាប់ឥឡូវហើយលើដល់ណាខ្មាស់គេដល់នឹង បើវាកើតបាត់ទៅហើយម៉ែដោយសារតែអ្នកស្រុកលើកយករឿងខ្លួនមកនិយាយយ៉ាងសប្បាយមាត់ពេកខេមរាខ្មាស់គេជាខ្លាំងមានចិត្តចង់គិតត្រឡប់ទៅទីក្រុងវិញណាស់តែនៅក្នុងខ្លួនគេមិនមានលុយសំបីតែមួយរៀលសោះគេក៏សុំអាស្រ័យឡានដែលខ្លួនធ្លាប់ជិះមកជំពាក់គេសិនទៅពូពូសុំជិះជំពាក់សិនណាពូបើកលុយខ្ញុំសងពូវិញអើមិនអីទេនេះពូស្គាល់ក្មួយឯងទេណាកុំភ្លេចសងពូវិញផង សូមអភ័យទោសលោកអ្នកគ្មានទឹកប្រាក់ក្នុងការហៅចេញបានទេ ហេអស់លុយបានយ៉ាងម៉េចនេះបញ្ចូលលុយសិនចំសល់1ដុល្លារគត់ងាប់ហើយទិញអីអស់ខ្លះទេនេះឆែកមើលលុយសិនផ្ញើជូនម៉ែទិញការ៉េមបង់បន្ទប់ថ្លៃទឹកភ្លើងនំប៉័ងបាយ័ន Food Panda Grab ថៅប៉ៅអាន់ឈើសាច់អាំងការ៉ាអូខេស្ករកៅស៊ូខារ៉ាបាវមីកូរ៉េ កណ្ដុំឆែបអុំទូកហើយមិនទាន់លុយអស់អាលីងពីខ្លួន មានតែដើរទាត់ខ្យល់ហើយយើងទម្រាំបានបើកប្រាក់ខែនោះដើមខែនោះបានលុយមកពីណាទ្រទ្រង់កាពះទៅរកការងារផ្សេងធ្វើសិនល្អជាងហឹមរកតែខ្ចីអាលីសិនក៏បានដែរព្រោះវាទឹមបើកលុយដូចគ្នានតាអាលីអាលីហើយមាន20ម៉ឺនទេឲ្យខ្ចីសិនមកវ៉ៃចាំដើមខែចាំគ្នាសងវិញអត់មានទេបានហើយបានហើយមនុស្សកំពុងតែដៃឡើងផងហេចេះមកទេខ្ចីលុយអីថ្មហ្នឹងកាត់ចង្វាក់រកស៊ីយើងអស់មេបើកហើយណាអាឡូអានិចហើយមានឲ្យគ្នាខ្ចីសិនអត់អាដាច់យ៉ៃខ្លាំងហើយនេះ Sorry friend គ្នានេះអត់មានលុយដូចតែគ្នាហ្នឹងខ្ញុំទៅមហើយគ្មានលុយមកពីណាចាយទេណា friend អើយបាយផ្ទះដែរហ្នឹងណាសប្តាហ៍ថ្ងៃនេះ Sorry ផងណា friend អាឡូធីតាមាន100000ឲ្យខ្ចីសិនអត់គ្នាសុំខ្ចីសិនចាំបើកលុយគ្នាសងវិញ អត់មានលុយទេអស់លុយដូចតែគ្នាហ្នឹងហើយមានការងារធ្វើធំដុំដែរហេតុអីឯងមិនសល់លុយអញ្ចឹងហ៎ អឺអត់អីទេអរគុណច្រើន សុំតណា friend គ្នាជួយបានគ្នាជួយហើយប៉ុន្តែឥឡូវគ្នាពិតជាពិបាកដែរហ្នឹង អនិច្ចាខ្លួនឯងមែនធ្លាប់តែមានលុយសល់ជាប់ខ្លួន ពេលនេះរកលុយទិញទឹកទិញបាយក៏គ្មានទៀតសង្ស័យតែបានទៅរើសអេតចាយចេញហើយមើលទៅអូដឹងហើយទៅសុំនៅជាមួយលោកនៅវត្តសិនក៏បានដែរលោកតាលោកតាកណាសុំស្នាក់អាស្រ័យក្នុងវត្តសិនបានទេញោមមកពីខាងណាដែរបើខ្វះខាតអាត្មាឲ្យញោមនៅបានអរគុណច្រើនលោកតាមកដើរបិណ្ឌបាតជាមួយអាត្មាមកញោមកណា អេកាមេរ៉ាហេតុអីបានជាមកដើរបិណ្ឌបាតលោកជាមួយនឹងលោកតាបែបនេះធ្លាក់ខ្លួនដល់ថ្នាក់នឹងផងឯង អូយងាប់ហើយ មនុស្សពេញមួយពិភពលោកមិនជួបបែរជាមកជួបអតីទៅវិញ លោកតាកណាសុំទៅសិនហើយញោមញោមញោម ពួកឯងពួកឯងយើងឃើញអារ៉ាមកបិណ្ឌបាតជាមួយលោកតាកាលពីព្រឹកមិញណាវើយ អារ៉ាដល់ថ្នាក់ដើរបិណ្ឌបាតជាមួយលោកសង្ឃហើយហី ដឹងអីវាទេអាហ្នឹងវាចាយធំសឹងអីហ្នឹងសង្ស័យតែដាច់យាយហើយមកទៅនោះបែបហ្នឹងហើយព្រោះថ្ងៃមុនน่ะទៅផ្ទេមកសុំខ្ចីលុយឯងដែរហ្នឹងណាហេវាខ្ចីលុយយើងដូចគ្នាដែរហ្នឹង សង្ស័យតែដាច់ខ្លាំងហើយយើងក៏វាខ្ចីដែរលេងមកខ្ចីគ្រប់គ្នាអញ្ចឹងពីណាមានឲ្យទៅឲ្យវាសមមុខមានលុយមិនចេះទុកចាយវាខ្ជិះខ្ជាយសាហាវណាស់ តែវាក៏ជួយចេញលុយប៉ែយើងថ្ងៃមុនដូចគ្នាដែរតែ ជួយមិនបានទេពីណាឲ្យវាភ្លើចេញលុយធ្វើអី ត្រីហើយអូតែខ្លួនឯងមានលុយសម្បើមណាស់ឲ្យវាសមមុខទៅមិនចេះទុកដាក់មានតែរលាយហើយ សយអីសយយ៉ាងនេះដល់ថ្នាក់កិច្ចទៅវត្តក៏នៅជួបអ្នកស្គាល់ទៀតបើបែបនេះយកមុខទៅទុកនៅឯណាកើតអាពួកនោះហ៊ានទៅវាយកទៅនិយាយចាប់មិនខានទេជីវិតហើយមិនគួរណាផឹកស្វឹងចាយវាយអស់លុយពីខ្លួនបែបនេះសោះទៅសុំពុកម៉ែក៏មិនហ៊ានខ្លាចគាត់ជេរទៀតអាខ្មៅមនុស្សកំពុងកើតទុកហ៎ឯងមកសម្លឹងមុខធ្វើអីដែរឆ្កែនៅដល់ឆ្កែទៅ ឃើញឆ្កែនឹកឃើញរឿងអាថ្នោតមិនតាន់បាត់ផងចង់តែក្អួតទេអានេះឆ្កែឆ្កួតទេអីអ្នកមោតសៈអ្នកមោតសៈអ្នកមោតសៈអឺហើយយើងសូត្រអ្នកមោធ្វើអីទៅអាហ្នឹងគេសូត្រដេញខ្មោចតើមិនមែនដេញឆ្កែឯណារត់រត់ពូរត់អាឆ្កែនេះវាឆ្កួតជ្រូកឲ្យពូហើយឯងរត់ទៅឆ្ងាយអត់ទេមករត់ចូលទីនេះធ្វើអីសយតែឯងមិនអស់ចិត្តមកនាំសយដល់យើងទៀតអាយើងនៅសុកសុកស្រួលតែយើងសោះ ខ្ញុំមិនដឹងតាពូនៅទីនេះទៅខ្ញុំរត់ឲ្យទៅរួចរួចពីអាខ្មៅនេះតាបើជ្រុលរត់ទៅហើយច្រៀងបដារត់បដាទៅដូរបរិយាកាសវិញល្អជាងពួកឯងនៅមានអារម្មណ៍ច្រៀងទៀតអីធ្វើឲ្យជីវិតមានន័យដូចស្រាផែនដីទៅអានេះមានន័យអស់ពីគូតខោហ្នឹងមិនមែនពូដាក់មកប៉ងពៀប៉ងឡប់ឆឹងវឹងកំពងអវឹងនាលនៅខោមកែយប់មិញនឹងរវល់ឆ្ងាញ់តប៉ែផឹកហើយក្លែមថាវិជាតិអើយជាតិពូនេះ អាមនុស្សកំពុងតែដាច់យ៉ៃដោយសារតែរឿងផឹកផង នៅមកច្រៀងបាត់មកកំប៉ុងពីរកំប៉ុងទៀតណាសំតប៉ែមែនហើយអាមួយរត់ដេញតាមមកនេះវាមិនចេះហត់ទេអីអញរត់ឡើងចង់ដាច់ខ្យល់ទៅហើយហ៊ានទៅនៅទៅបែបនេះទៀតងាប់ជាមិនខានទេហើយរត់ទៅណារត់ទៅសុំរត់ទៅផ្លូវផ្សេងហើយបាយបាយដាក់មកប៉ុងពីរប៉ុងឡប់ឆឹងវឹងពងអវឹងអនាលនៅខោមកែយប់មិញនឹងរវល់ឆ្ងាញ់តប៉ែផឹកហើយក្លែមថាវិជាតិអើយជាតិអើយយើងសយអីសយយ៉ាងនេះរត់ទៅណាល្អទៅនេះឡើងដើមឈើឆ្កែវាមិនចេះឡើងទេដើមនេះគ្រាន់ខ្ពស់ខ្លះល្មមកិច្ចពីអានេះបានដែរអូយអូយអូយអាយ៉ាអើក្ដុំឆែបម៉ែគោរត់បុកជ្រូកទឿព្រលឹងហោះហើរចេញស៊ីប្រហុកហើយអញអើយអញកិច្ចពីឆ្កែឆ្កួតមកប៉ះវងសម្ោចក្រហមចុះបើយើងលោតទឹកមិនទៅជួបនឹងកពើទេអីលោតក៏មិនកើតទៀតនេះព្រោះថាម្ចាស់ហែលទឹកមិនស្រួលបានអណ្ដែតស្ពីងមុនកពើស៊ីផងក៏មិនដឹងចុះបើសិនជារត់ចូលព្រៃមានខ្មោចលងឬក៏អត់ណោះអាខ្មៅវាទៅវិញបាត់ហើយនៅនេះអើតមើលបន្តិចសិនអូទៅបាត់ហើយតា ទីទួលសវត្ថភាពចុះបាន landing យេអាខ្មៅនេះនៅមិនទាន់ទៅទៀតចាំកាលដាក់មេប្រូចទៀតឲ្យអញរត់យើងរត់ព្រៃក៏ព្រៃល្អជាងត្រូវឆ្កែឆ្កួតខំដែរអឺហើយវារត់មកតាមលេងទាន់ឲ្យដឹងហេស្រីស្អាតមកពីណាអញ្ចេះញ៉ែស្រីអូនលេងមួយសិនអឺណែស្រីអូនហើយទៅណាមកណាដែរហ្នឹងយប់ប្រលប់ថ្មនេះទៅហើយនៅមិនទាន់ទៅផ្ទះវិញទៀតហ៎ អូនចង់ទៅលេងអ៊ំទូងទៅរំក្បាលទូកនឹងគេ អ៊ំទូកស្អីអ៊ំទូកចប់ហើយហ្នឹងនេះអ៊ំទូករួចអស់គូតខោល្មម បងឃ្លីនទេ សំណួរត្រូវចិត្តម៉ាច់ឃ្លានណាស់ឃ្លានខ្លាំងណាស់ ញ៉ាំជុំអូនទេអញ្ចឹង អូនញ៉ាំអី អូនញ៉ាំដង្កែ តកៅដែលគេបំពងក្លែមហ្នឹងមិនមែន កៅនេះញ៉ាំទេបងត្រូវការច្បាច់ក្រូចឆ្មាឬអន់អូនបាយឲ្យបងណា ខឹកខឹកខ្មៅខ្មៅខ្មោចលងខ្មោចលងអូយអូយនៅលេងបានហើយត្រកវត្តត្រកវត្តសិនវត្តណៃណាអញ្ចេះត្រកវត្តត្រកវត្តសិនវត្តណៃណាអញ្ចេះវត្តណៃណាអញ្ចេះលោកនៅវត្តអាចជួយបានអូនោះវត្ត ឃើញហើយរួចខ្លួនហើយយើង ថាហើយថាចូលព្រៃច្បាស់ជាជួបខ្មោចឥឡូវជួបមែនលោកឪលោកឪលោកឪនៅទេលោកឪមករកអីទាំងយប់ដែរញោមខ្មោចខ្មោចខ្មោចលងខ្ញុំកណាខ្មោចនៅទីណា ទីនេះគ្មានទេគ្មានទេប៉ុន្តែកណាទឹកជួបមកស្រស់ស្រស់មុននេះតាលោកឪជួយបង្រៀនធម៌កណាបន្តិចមកគ្រាន់បានសូត្រការពារខ្លួនខ្លះដែរបានអញ្ចឹងចាំសូត្រតាមលោកឪចុះណាអាសមារេសេរេអាសមារេសេរាតទីងនឹងនឹងផ្សារកាប់គោនៅពោចិនតុងទឺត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 នេះជាធម៌អីទៅលោកឪស្ដាប់ទៅដូចជាប្លែកប្លែកវៈអឺអាខ្មោចខ្មោចលងសម្មាសម្ពុទ្ធោសម្មាសម្ពុទ្ធោនមោតាសៈនមោតាសៈនមោតាសៈជួយកូនចៅផង អូនញ៉ាំអីអូនញ៉ាំកៅបងម៉ាបងម៉ា សូត្រគ្មានបានប្រយោជន៍ទៀតលោកឪក៏ជាខ្មោចខ្មោចនៅក្នុងវត្តបានបើយើងចង់កិច្ចកិច្ចមិនកើតទៅចូលក្រុងឡើងដើមឈើវិញល្អជាងចំកដុំឆែបយីអើវងអាសមោចដដែលនេះទៀតវាស្នេហាសាច់យើងអីណាស់ណាទេនេះ ម៉ាក់ម៉ាក់អេម៉ាក់ម៉ាក់មែននោះទេអីគេនឹងកម្រើកនៅលើដើមឈើនឹងម៉ាក់អេស្វាតែដឹងកូនមនុស្សឆ្កួតតែដឹងម៉ាក់មកតែដូចជាកំពុងរំកវេខ្លួនទៀតផងអឺកុំទៅមើលអីណាកូនណាហើយកូនឯងនេះកុំទៅយកតម្រាប់តាមគេឲ្យសោះដឹងទេបាទយ៉ាប់ពិតមែនមនុស្សសម័យនេះឃើញមានតែមនុស្សប្រមឹកនិងមនុស្សឆ្កួតសັບទីកន្លែងតែម្ដងហើយហើយពិបាកភ្នែកពិតមែនម៉ាក់ម៉ាក់កូនចង់ញ៉ាំពោតលីង មកកូនចាំម៉ាក់នាំកូនទៅទិញណាហើយកូនចង់បានអីដែរហ្នឹងអាមួយនេះម៉ាក់អស់ប្រហែលដែរ 5000រៀលក្មួយ ណែលុយពូ អរគុណច្រើនពោតលីងអីទំនងឆ្ងាញ់ណាស់មិនបានដាក់ចូលមាត់ត្រឹមបានក្លិនក៏នៅគ្រាន់បើដែរឈ្ងុយពិតមែនតាតែស្ដាយណាស់ដែលគ្មានលុយជាប់ខ្លួនមួយរៀលសាកសុំជពាក់គាត់សិនល្អជាងខ្លាចគាត់ឲ្យខ្លះពូពូខ្ញុំអត់ទាន់បានបើកលុយតែពេលនេះខ្ញុំឃ្លានណាស់សុំជពាក់ពូសិនបានទេពូចាំដល់ពេលខ្ញុំបើកលុយខ្ញុំយកមកសងពូវិញពូរកស៊ីលក់ដូរណាក្មួយមួយថ្ងៃមួយថ្ងៃចំណេញមិនបានច្រើនទេឲ្យក្មួយឯងជពាក់ពូបានលុយឯណាទៅបង្វិលទៅបានអញ្ចឹងមិនអីទេពូអរគុណច្រើនឬក៏ត្រូវរើសបាយពីធុងសម្រាមទៅដឹងនេះគិតធ្វើយ៉ាងម៉េចល្អទៅអ្នកណាគេមកកាយសម្រាមទាំងយប់ទៀតហើយហ្នឹងណែបើចង់កាយសម្រាមកាយបាន តែជួយរៀបចំទុកដាក់ក្នុងធុងវិញផងអាណិតអ្នកធ្វើការអនាម័យណាស់ខ្ញុំដឹងហើយខ្ញុំដឹងហើយសុំកាយទៅបន្តិចទេហេសំលេងដូចប្រហែលប្រហែលអារ៉ាមែនអាដាហើយថៃបានមកកាយសម្រាមអញ្ចឹងហ៎ហេតុអីបានជាអញមកឃើញយើងនៅក្នុងសភាពបែបនេះដែរហ៎ថៃបានដល់ថ្នាក់ហ្នឹងក្រែងប្រាក់ខែច្រើនដែរតើអីមកពីគ្នាចាយវាយច្រើនពេករហូតដល់វាអស់ពីខ្លួន មានសល់តែទូរស័ព្ទទេដែលមិនហ៊ានបញ្ចាំនេះមិនទាន់បាយទឹកឯណាឯងមកទៅបាយជុំគ្នាក៏បានដែរនេះគ្មានអីអស់ចាទេ មានតែពងទាហើយនឹងទឹកត្រីនឹងឯងឯងញ៉ាំបានអត់យើងស្អីក៏បានដែរគ្រាន់ជាងបាយរើសពីក្នុងធុងសម្រាមអើចែកគ្នាញ៉ាំទៅអញ្ចឹងអរគុណច្រើនហើយណាចុះឯងមានលុយឲ្យខ្ចីសិនបានអត់សន្យាថាបើកប្រាក់ខែយកមកសងឯងវិញតែម្ដងដល់ថ្នាក់បាយពងទាទឹកត្រីហើយ មានលុយឯណាឲ្យឯងខ្ចីបានទៅ ជួយឯងបានតែប៉ុណ្ណឹងទេ យើងទាល់ដូចគ្នា បានឯងជួយប៉ុណ្ណឹងសំណាងណាស់ហើយអរគុណច្រើនណាស់យើងឆ្អែតហើយយើងមិនភ្លេចបាយពងទាទឹកត្រីដែលឯងបានជួយជីវិតយើងទេណាសម្លាញ់ទេវតាអើយហេតុអីក៏ធ្វើបាបរូបខ្ញុំយ៉ាងនេះតែខ្ញុំធ្វើអីខុសបានជាអ្នកគ្មានត្រាប្រណីខ្ញុំបែបនេះខ្ញុំក្រំគ្រានណាស់ខ្ញុំក្រំគ្រានណាស់យើងនៅមានបង្ជាតិម្នាក់ដែរតាតែរកគាត់វិញល្អជាងអាឡូបង្ជាតិបងមាន100000ទេបងខ្ញុំសុំខ្ចីសិនមកបងចាំពេលបើកលុយចាំខ្ញុំសងបងវិញក្រែងទឹមបើកលុយមុនភ្ជុំតើហេតុអីបានជាចាយអស់លឿនម្ល៉េះយកលុយទៅចាយវាយអីដល់ថ្នាក់ហ្នឹងហ៎ខេមរាខ្ញុំចាយជ្រុលធំបន្តិចហ្នឹងណាបងយកទៅចាយវាយអីខ្លះប្រាប់បងមកសិនមកខ្ញុំចែកលុយខ្លះឲ្យទៅពុកម៉ែខ្ញុំសល់ប្រមាណខ្ញុំក៏យកទៅទិញរបស់ប្រើប្រាស់ដែរណាបងមិនមែនពួក brand name អីណាឯងអឺបន្តិចបន្តួចដែរបងចុះវាចាំបាច់ឬក៏អត់ របស់វាត្រូវមាននឹងណាបង ខ្ញុំជ្រុលជាទិញទៅហើយ ម្យ៉ាងខ្ញុំណាត់មិត្តភក្តិទៅញ៉ាំសាច់អាំងមានណាពួកវាឲ្យខ្ញុំចេញលុយតែម្នាក់ឯងហ្មងបង ខ្ញុំក៏អស់យោបល់ដូចគ្នា បងប្រាប់ខេមរាឯងច្រើនដងហើយ ថាលុយរកបានចេះតែសន្សំទុកខ្លះៗទៅ មិនមែនយកមកចាយខ្ជះខ្ជាយអស់បែបហ្នឹងទេ ឃើញអត់ពេលចាយអស់ទម្រាំបានបើកប្រាក់ខែទៀតតែខេមរាឯងបានអីចាយបងមានឲ្យខ្ចីតែខេមរាឯងត្រូវចាំណា មិនមែនបងជួយបានគ្រប់ពេលនោះទេ បាទបង ខ្ញុំដឹងខ្លួនហើយខ្ញុំមិនចាយលុយខ្ជះខ្ជាយទៀតទេ ព្រោះពេលលំបាកគ្មាននរណាមកលំបាកជាមួយយើងផង គេស្គាល់យើងតែពេលដែលយើងមានបាន ធ្លាក់ខ្លួនពេលណា គេត្រៀមធាក់យើងចោលគ្រប់ពេល ចំពោះមនុស្សខ្លាំងយើងខំធ្វើល្អជួយគេប៉ុណ្ណាក៏គេមិនដែលឃើញគុណតម្លៃយើងដែរខ្ញុំសន្យាថា ចាប់ពីថ្ងៃនេះទៅលេងហើយអារឿងលុយលេងចិត្តល្អចេញឲ្យនរណាតល់ទៅវេទនាខ្លួនឯងទៀតហើយព្រោះថាពេលយើងដាច់យ៉ៃម្ដងម្ដង គឺវេទនាខ្លាំងណាស់ត្រូវទ្រាំអត់ឃ្លានមិនស្ទើរនោះទេ លុយកាក់ពិបាករកណាស់បើរកមកបានហើយគួរណាស់ចេះសន្សំសំចៃទុកចាយវាក្នុងពេលខ្លួនមានអត់សន្នផងចាស់។